ឯងគេអត់ស៊ីបាយថ្ងៃត្រង់ហ៎? អើប្តីខ្ញុំចូលទិញនៅម៉ាត អើយបីទៅម៉ាតទៀត អូគ្មានទៅលើស្អីគ្នាប្រហែលទេបងសំខាន់សុខភាព បានអីគេមិញសិតតែទិញដល់ម៉ាតដល់អីនេះ អាហារសុខភាពបង អាហារសុខភាពមិនមើលហឹមអត់មានបាយផងហ្នឹងហើយទៅតែបន្លែហើយអត់មានបាយផងហើយមួយចានពីរនាក់ដាក់ឆានតិចអីគីឡូវាមានជាតិខ្លាញ់ជាតិអីហ៎ អត់បានទេបងកាឡូរីខ្ពស់ណាស់ បន្លំបាយតិចតិចទៅអី ហឹមតែដាក់បាយគេលែងហៅអាហារ fasting ឯងបង ហឹមម៉ែការទិញអីមិញ អូត្រីប្រហើមបងចុះបងបានអី អញឆាម្ដងអាមិនមិនចាំស៊ីជុំគ្នា ចា ហើយជននេះអត់ទិញអីហ៎ អើអត់ផងបង អាឯងគេអត់ស៊ីបាយថ្ងៃត្រង់ហ៎ អើប្តីខ្ញុំចូលទិញនៅម៉ាត អើយបីទៅម៉ាតទៀត អូគ្មានទៅលើស្អីគ្នាប្រហែលទេបងសំខាន់សុខភាព សុខភាពទៀត ចា អាតើតើតើ អើប្តីខ្ញុំមកដល់ល្មមអាលះសិនហើយបង ចា ចា ហ្នឹងហើយ ចាយកអី ចាយកប៊ូស្រង់មួយយកតកកក្រៅមកណា គាត់ហើយក៏មិន អូម៉ៃគាត់ឲ្យចាំខ្ញុំតកហ្នឹង ចូលចែ ខ្ញុំដូចគ្នាមកបង ដាក់តកក្រៅសិនណាបាទបាទបាទចាំផ្លែតចែប៊ូស្រងក្តារចូលគ្នាអត់អីដែរ អត់អីទេអត់អី ណាណា មួយគ្នាអស់ប៉ុន្មានអូន 6000 ណែអាម៉ាក់អាកាឲ្យចេញសិនណា ចាបង មកមកបងកាន់មកអានទៅ យកតកនៅកន្លែងហូបជូនបងឯងត្រូវអា130លាន ចា ព្រោះអញគ្រាន់តអស់សុពលភាពឯនៅ អូអត់ទាន់អស់អញ្ចឹង នៅទេនៅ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  អូយចា ជូនបងត្រូវអា130លាន អូ ហ្មង បើត្រូវខ្ញុំឲ្យចាយខ្លះហើយ អ្នកលក់ត្រូវបានដែរ ចាអូចឹង មិនឲ្យក៏ត្រូវបានដែរ អូអូ លក្ខខណ្ឌក្រុមហ៊ុនគេត្រូវឲ្យអ្នកលក់ម្នាក់មួយលានអ្នកលាន30នាក់អូ អូចាចាអញ្ចឹងទៅអរគុណ ហីហើយត្រូវទាំងអស់គ្នា ហើយតាខ្ញុំហេងក៏ហេងដែរអញ្ចឹងណា ចេញបាយថ្ងៃចឹងនោះ ចា130លានមកលោកអើយលោក អូសាធុសាធុហ៎ អូបានមកកំប៉ុងដែរអាទឹកសិនណាអាម៉ោងបាយបានប៊ូស្រងដាក់តកអញ្ចឹងទៅវាមានកម្លាំងហ្នឹងហើយជាពិសេសអាក្តៅអាដូចថាមេក្តៅហើយយើងបានត្រជាក់ត្រជាក់អញ្ចឹងទៀតអូយយើងមានកម្លាំងធ្វើការ ម៉ែហ្នឹងបងមានកម្លាំងព្រឹសហ្មង ហឹម បងថ្ងៃណារៀងសហាយពីយប់ហ៎បង ហ្នឹង លំឡើងដាក់ទៅស្វាងហ្មង ចាបង បងអើយបាយជាមួយផង ចា ចាចាមានអីអូន ចិត្តគ្នាទៅស្រួល បានអីគេមិញសិតតែទិញដល់ម៉ាតដល់អីនេះ អាហារសុខភាពបង អាហារសុខភាពមិនមើលហឹមអត់មានបាយផងហ្នឹងហើយបើអត់មានបាយចឹងមិនមានកម្លាំងហ៎ អូបងក្នុងអំឡុងពេល fasting ណាគេអត់គិតពីកម្លាំងទេ សំខាន់សុខភាពណាបងបងសានតិចទៅ អូម៉ាញ់ទៅទៅនៅគ្នាហូប តបង ហូបទៅអូនញ៉ាំទៅញ៉ាំទៅអូន អូហើយទៅតែបន្លែហើយអត់មានបាយផងហើយមួយចានពីរនាក់យកបាយខ្លះហើយ ហឹមអត់អីទេបងញ៉ាំមិនបានច្រើនទេអូន ដាក់ឆានតិចអីគីឡូវាមានជាតិខ្លាញ់ជាតិអីហ៎ អត់បានទេបងកាឡូរីខ្ពស់ណាស់ អាអញទៅមួយទៅទៅបន្លែអញ្ចឹង ញ៉ាំអូនបងទា បន្លំបាយតិចតិចទៅអី ហឹមតែដាក់បាយគេលែងហៅអាហារ fasting ឯងបង អស់ដាក់ដាក់អត់ទេមិនម៉ែអញទេទៅណាទៅទៅ ហឹមអូន